ដុតពិសេសបងប្អូននេះបាទមីដុតពិសេសនេះអូតំណងមែនទេនេះមកស្គាល់កន្លែងថ្មីនេះមីដុតពិសេសអ្នកទាំងនេះបាទនៅកោះលាយើងហ្នឹងឯងឆ្ងាញ់មែនទេបាទជឿតហ្មងប្រទេសរបស់គាត់វ៉ាអូអូអឺអានេះគាត់មានទឹកលក់សាច់គោរបស់គាត់ដែរសាច់គោរបស់គាត់ស្ទើស្ទើយ៉ាងហ្នឹងដែរវ៉ាទឹកលក់ទឹកម្រេចអ្នកទាំងនេះបាទស្រូបយកដល់ម្ដងអូសាច់គោផយល្អពងទាជាប់ទៅអ្នកអត់ទេបាទពងទាជាប់ទៅយើងដាក់ស្រូបទាជាមួយទឹកម្រេចមកបាទបងប្អូនទាំងនេះបាទកោះតារីយើងឥឡូវអែមណាពិសេសម្ហូបអែមអែមមកនេះវ៉ាពងមាន់នេះអត់ទេពងមាន់នេះបើមែនទេបាទអូតែបងប្អូនទាំងនេះគាត់ចង់ញ៉ាំមីឆាដុតពិសេសនេះខ្ញុំដាក់ location នៅក្នុង comment ម្ចាស់ហាងគឺគាត់ធានាលើសាច់គោរបស់គាត់សាច់គោអាមេរិកចំអ្នកទាំងអស់គ្នាបាទមួយទៀតសាច់គោរបស់គាត់គឺធានាថាផុយខ្ញុំញ៉ាំរួចហើយបងប្អូនទាំងអស់គ្នាបាទសាច់គោអាមេរិករបស់គេមែនហើយផុយរបស់គេមែនសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ទៅទិញឥឡូវហ្នឹងចានទី3តម្លៃត្រឹមតែ1000ទេបញ្ជាក់តិចចាប់ពីថ្ងៃទី25ខែ11រហូតដល់ថ្ងៃទី12ខែ12អ្នកទាំងអស់គ្នាបាទហើយកុំភ្លេចបងប្អូនទាំងអស់គ្នាបាទសាកជាមួយនឹងម្ទេសឆារបស់គាត់គឺឆ្ងាញ់ជាតិតែម្ដងខ្ញុំធានាឲ្យថាម្ទេសរបស់គាត់ត្រូវជាមួយនឹងមីរបស់គាត់ហើយកន្លែងរបស់គាត់ហ្នឹងគឺមានឈ្មោះថា Mr Snow អ្នកទាំងអស់គ្នាបាទគាត់ឃើញ Snow Snow ហ្នឹងគឺចូលទៅត្រូវហើយ។